អតតៈផ្លักษณ์កម្ពុជា5ប្រភេទកីឡាបានបញ្ចប់ភារកិច្ចក្នុងការប្រកួតកីឡាអាស៊ីលើកទី19នៅទីក្រុងហានចូវប្រទេសចិនដែលពុំទទួលបានមេដាយនោះទេរួមមានកីឡាហាយទឹកតេខ្វាន់ដូ WTT យូដូកុនដាវនិងកីឡាបាល់ទេងបរោះក្នុងសាល រៃអាយក្រមបាល់របស់កម្ពុជាបានស្គាល់ជាជំនះលើកដំបូងក្នុងពូល D ក្រោយយកឈ្នះក្រុមហ្គីហ្ស៊ីគីស្ថាន១7ទល់នឹង15ពិន្ទុកាលពីម្សិលមិញមុនបានប្រកួតបញ្ចប់ក្នុងពូល D ជាមួយក្រុមខ្លាំងកាតានៅថ្ងៃទី29ខែកញ្ញាឆ្នាំ2023ស្អែក ស وم ជំរាបជូនថាកីតត្រឹមព្រឹកថ្ងៃទី28ខែកញ្ញាឆ្នាំ2023ប្រទេសក្នុងតំបន់អាស៊ានចំនួន8ហើយដែលដណ្ដើមបានមេដាយពីព្រឹត្តិការណ៍កីឡាអាស៊ានលើកទី19ទីក្រុងហានជៅប្រទេសចិនក្នុងនោះមានថៃឥណ្ឌូនេស៊ីសិង្ហបុរីម៉ាឡេស៊ីវៀតណាមប្រ៊ុយណេហ្វីលីពីននិងឡាវ គបបញ្ជាការព្រឹត្តិការប្រកួតកីឡាគម្រិតទ្វីបអាស៊ី Asian Games 2022ធ្វើឡើងនៅទីក្រុងហានចូវប្រទេសចិនចាប់ពីថ្ងៃទី23ខែកញ្ញាឆ្នាំ2023រហូតដល់ថ្ងៃទី8ខែកញ្ញាឆ្នាំ2023មានប្រទេសចូលរួមចំនួន45ប្រទេសប្រកួតលើ482វិញ្ញាសានិង40ប្រទេសកីឡា